ត្រូវនឹងថ្ងៃរោងណាបងប្អូនចាអ្នកមានបញ្ហាថ្ងៃស្អែកគឺអ្នកកើតឆ្នាំចចឹងសម្រាប់ឆ្នាំជូតមុនគេអ្នកកើតឆ្នាំជូតនៅក្នុងថ្ងៃស្អែកគឺមានអារម្មណ៍ស្មុគស្មាញខ្លាំងធុញថប់ខ្លាំងក៏ប៉ុន្តែបងប្អូនមានអំណាចមានកិត្តិយសមានគេឈ្មោះណាបងប្អូនចាអញ្ចឹងបងប្អូនមានអ្វីល្អប្រសើរច្រើនអ្នកកើតឆ្នាំជូតនៅក្នុងចាថ្ងៃស្អែកបងប្អូនណាហើយបងប្អូនអ្នកកើតឆ្នាំជូតថ្ងៃស្អែករាសីឡើងខ្ពស់ដដែលណាបងប្អូនចាគាត់ថាកុំចំណាយលុយច្រើនព្រោះបងប្អូនថ្ងៃស្អែកនេះគឺចង់ចំណាយ control ខ្លួនឯងអត់ជាប់ទេហើយកុំប្រើអំណាចទៅផ្លូវខុសបងប្អូនណាអានឹងបាត់ជោគលាភវិញចាហើយបងប្អូនហាមមានអំនួតអួតក្អេងក្អាងអ្នកកើតឆ្នាំជូតចាអំនួតអួតក្អេងក្អាងបងប្អូនបាត់លាភហើយយល់ទេបងប្អូនឡើងហ្នឹងណាចាអញ្ចឹងបងប្អូនដែលកើតឆ្នាំឆ្លូវឆ្លូវក៏ល្អដែរថ្ងៃស្អែកណាបងប្អូនសាទរជូតមកតិចសិនចាំចូលដល់ឆ្លូវតើបងប្អូនដែលកើតឆ្នាំជូតខ្ញុំមានលុយច្រើនរាប់មិនទាន់លុយខ្ញុំមកច្រើនមហាសាលខ្ញុំមានលុយច្រើនរាប់មិនទាន់លុយខ្ញុំមកច្រើនមហាសាលខ្ញុំកើតឆ្នាំជូតខ្ញុំមានលុយច្រើនរាប់មិនទាន់លុយខ្ញុំមកច្រើនមហាសាលខ្ញុំកើតឆ្នាំជូតខ្ញុំមានលុយច្រើនរាប់មិនទាន់លុយខ្ញុំមកច្រើនមហាសាលខ្ញុំកើតឆ្នាំជូតលុយខ្ញុំច្រើនរាប់មិនទាន់លុយខ្ញុំមកច្រើនមហាសាលក្នុងមួយថ្ងៃខ្ញុំរកប្រាក់ចំណូលបាន 90000 ដុល្លារសហរដ្ឋអាមេរិកខ្ញុំមានលុយច្រើនរាប់មិនទាន់លុយខ្ញុំមកច្រើនមហាសាលសូឲ្យយកដបទៅលាងចេញដបហ្នឹងយកមកដល់ហើយច្រកហ្មងយ៉ាងធំក្លិនឡើងស្អុយចឹងបន្តដល់បងប្អូនដែលកើតឆ្នាំឆ្លូវបងប្អូនដែលកើតឆ្នាំឆ្លូវថ្ងៃស្អែកតារាសាសស្នេហ៍មកជាមួយតារាសាសកិត្តិយសបងប្អូនមានស្នេហ៍មានកិត្តិយសមានការជួបជុំមានអ្វីល្អប្រសើរច្រើនក៏ប៉ុន្តែបងប្អូនអាចមានការទាស់ទែងខ្វែងគំនិតគ្នាជាមួយនឹងក្រុមគ្រួសារណាបងប្អូនចាចាំបងប្អូនប្រយ័ត្នមាត់តិចទៅបើប្រយ័ត្នមាត់បានបងប្អូននឹងហេងខ្លាំងណាបងប្អូនដែលកើតឆ្នាំឆ្លូវចាចឹងបងប្អូនដែលកើតឆ្នាំឆ្លូវថ្ងៃស្អែកគឺបងប្អូនមានអ្វីល្អប្រសើរចាបានច្រើនដែរក៏ប៉ុន្តែបងប្អូនក៏ប្រយ័ត្នដែរណាក៏ប្រយ័ត្នដែរបងប្អូនដែលកើតឆ្នាំឆ្លូវថ្ងៃស្អែកគឺល្អប្រសើរច្រើនអញ្ចឹងបងប្អូនដែលកើតឆ្នាំឆ្លូវខមមិនទៅខ្ញុំមានលុយច្រើនរាប់មិនទាន់លុយខ្ញុំមកច្រើនមហាសាលខ្ញុំមានលុយច្រើនរាប់មិនទាន់លុយខ្ញុំមកច្រើនមហាសាលខ្ញុំមានលុយច្រើនរាប់មិនទាន់លុយខ្ញុំមកច្រើនមហាសាលខ្ញុំរកប្រាក់ចំណូលមួយថ្ងៃបាន 90000 ដុល្លារសហរដ្ឋអាមេរិកខ្ញុំមានលុយច្រើនរាប់មិនទាន់លុយខ្ញុំមកច្រើនមហាសាលអញ្ចឹងក្នុងមួយថ្ងៃបងប្អូនចាត្រូវតែនិយាយពាក្យនេះចាមួយថ្ងៃតិចបំផុតក៏បានម្ដងដែរចានិយាយរាល់ថ្ងៃបងប្អូនណាចាបងប្អូនអាចសរសេរពាក្យនេះយកទៅបិទនៅចុងជើងយើងគេងក្បាលតនេកយើងគេងបន្ទប់ទឹកផ្ទះបាយកន្ទប់ office ធ្វើការកន្លែងដែលយើងរៀនសូត្រចាកន្លែងដែលយើងចេញចូលញឹកញាប់មាត់ទ្វារផ្ទះបងប្អូនអាចបិទពាក្យនេះបានអញ្ចឹងកន្លែងទៅខាងណាឃើញខ្ញុំមានលុយច្រើនរាប់មិនទាន់ដូចខ្ញុំមកច្រើនមហាសាលកន្លែងទៅនោះឃើញខ្ញុំមានលុយច្រើនរាប់មិនទាន់ដូចខ្ញុំមកច្រើនមហាសាលចឹងបងប្អូនព្យាយាមប្រើពាក្យបែបនេះឲ្យបានញឹកញាប់នៅក្នុងជារៀងរាល់ថ្ងៃហ្នឹងបងប្អូនចាមិនថាមួយថ្ងៃបងប្អូនថាប្រហែលដងក៏បានដែរចានិយាយកាន់តែច្រើនកាន់តែល្អណាចាអញ្ចឹងបងប្អូនដែលកើតឆ្នាំឆ្លូវថ្ងៃស្អែកបងប្អូនប្រយ័ត្នការទាស់ទែងខ្វែងគំនិតជាមួយបងប្អូនក្រុមគ្រួសារមិត្តភ័ក្តិឪពុកម្ដាយអ៊ំពូមីងកូនចៅចាបងប្អូនបើមានបញ្ហាកាត់លៀបហើយណាចាអញ្ចឹងបងប្អូនកុំឲ្យមានបញ្ហាណាចាយកទៅចាក់ឲ្យលៀនចេញហិតមកដបឲ្យឡើងស្អុយចាអញ្ចឹងបន្តដល់បងប្អូនដែលកើតឆ្នាំខាលបងប្អូនដែលកើតឆ្នាំខាលថ្ងៃស្អែកក៏ល្អដែរណាបងប្អូនដែលកើតឆ្នាំខាលតារាសាសស្នេហ៍មកជាមួយតារាសាសលុយចាល្អប្រសើរខ្លាំងអញ្ចឹងបងប្អូនដែលកើតឆ្នាំខាលថ្ងៃស្អែកមានគេហៅថាការខ្វះលុយបវលញឹកញាប់អញ្ចឹងបងប្អូនបានដឹងហើយធ្វើបែបម៉េចក៏ដោយកុំឲ្យមានការចំណាយច្រើនពេកណាបងប្អូនហើយមានការយល់ខុសទៅជាត្រូវយល់ត្រូវទៅជាខុសអាចបែកបាក់អញ្ចឹងបងប្អូនក៏ប្រយ័ត្នដែរចំណុចនេះចាដោយសារបងប្អូនចាំតារាសាសស្នេហ៍អញ្ចឹងបងប្អូនក៏ប្រយ័ត្នតិចណាដោយសារប្រចាំខែយើងអត់ល្អទេប៉ុន្តែប្រចាំថ្ងៃគឺយើងល្អប្រសើរច្រើនអញ្ចឹងបងប្អូនដែលកើតឆ្នាំខាក៏ល្អប្រសើរដែរនៅក្នុងថ្ងៃស្អែកណាចាអញ្ចឹងអ្នកដែលផ្ទុះលុយធំក្នុងថ្ងៃស្អែកគឺអ្នកកើតឆ្នាំថោះអញ្ចឹងអ្នកណាថោះខ្លះតោះបងប្អូនដែលកើតឆ្នាំថោះគឺមានលៀបដ៏មហាសាលបងប្អូនដែលកើតឆ្នាំថោះខ្ញុំមានលុយច្រើនរាប់មិនទាន់លុយខ្ញុំដែលច្រើនមហាសាលខ្ញុំមានលុយច្រើនរាប់មិនទាន់លុយខ្ញុំដែលច្រើនមហាសាលខ្ញុំរកប្រាក់ចំណូលមួយថ្ងៃបាន 90000 ដុល្លារសហរដ្ឋអាមេរិកខ្ញុំរកប្រាក់ចំណូលមួយថ្ងៃបាន 90000 ដុល្លារសហរដ្ឋអាមេរិកខ្ញុំមានលុយច្រើនរាប់មិនទាន់លុយខ្ញុំដែលច្រើនមហាសាលខ្ញុំមានលុយច្រើនរាប់មិនទាន់លុយខ្ញុំដែលច្រើនមហាសាលចឹងបងប្អូនដែលកើតឆ្នាំ ថោះគឺកម្ពូលមហាល្អថ្ងៃស្អែកណាអបអរសាទរថោះតែចឹងដល់អ្នកកាត់ឆ្នាំរោងអ្នកកាត់ឆ្នាំរោងតារាសាស្ត្រលុយមកជាមួយនឹងតារាសាស្ត្រកិត្តិយសគេឈ្មោះផ្ទុះលុយធំជាងថោះទៀតអ្នកកាត់ឆ្នាំរោងណារាសីក៏ឡើងខ្ពស់ត្រដែតអារម្មណ៍ក៏ល្អជោគលៀបក៏ប្រសើរការរីកចម្រើនក៏ច្រើនមានអ្វីល្អប្រសើរគ្រប់ផ្នែកបងប្អូនដែលកើតឆ្នាំរោងចាអញ្ចឹងតោះបងប្អូនដែលកើតឆ្នាំរោងខ្ញុំមានលុយច្រើនរាប់មិនទាន់លុយខ្ញុំមួយច្រើនមហាសាលខ្ញុំមានលុយច្រើនរាប់មិនទាន់លុយខ្ញុំមួយច្រើនមហាសាលខ្ញុំមានលុយច្រើនរាប់មិនទាន់លុយខ្ញុំមួយច្រើនមហាសាលក្នុងមួយថ្ងៃជំរកប្រាក់ចំណូលបាន90000ដុល្លារសហរដ្ឋអាមេរិកអញ្ចឹងបន្តដល់បងប្អូនដែលកើតឆ្នាំម្សាញ់ម្សាញ់អត់ល្អទេថ្ងៃស្អែកណាបងប្អូនដែលកើតឆ្នាំម្សាញ់នៅក្នុងថ្ងៃស្អែកបងប្អូនចំតារាសាស្ត្រកិត្តិយសមកជាមួយតារាសាស្ត្រអសូរកាយមកជាមួយមហន្តរាយចឹងបងប្អូនដែលកើតឆ្នាំម្សាញ់មានបញ្ហាមានរឿងមានឧបសគ្គមានបញ្ហាស្មុគស្មាញមានអ្នកនាំរឿងក្តៅក្រហល់ក្រហាយមកឲ្យប្រាក់ចំណូលក៏ធ្លាក់ចុះមានការបៀតបៀនពីមជ្ឈដ្ឋានខាងក្រៅអញ្ចឹងម្សាញ់មួយទឹកអំបិលចេញណាអញ្ចឹងអ្នកដែលកើតឆ្នាំមមីថ្ងៃស្អែកស្រុតដល់បាតចាបញ្ហាគៀបសង្កត់គ្រប់ផ្នែកតារាសាស្ត្រអសូរកាយមកជាមួយតារាសាស្ត្រមហន្តរាយបងប្អូនមានប្រាក់ចំណូលធ្លាក់ចុះមានជំងឺឈឺស្កាត់បងប្អូនអាចនឹងមានបញ្ហាប៉ះពៀដល់ជំងឺភ្នែកជំងឺបេះដូងបងប្អូនដែលកើតឆ្នាំមមីចាឲ្យបងប្អូនមានអារម្មណ៍ក្តៅក្រហាយច្រើនហើយឈឺច្រើននៅក្នុងថ្ងៃស្អែកបងប្អូនដែលកើតឆ្នាំមមីណាដល់បងប្អូនដែលកើតឆ្នាំមមេបងប្អូនដែលកើតឆ្នាំមមេនៅក្នុងថ្ងៃស្អែកតារាសាស្ត្រចោលមកជាមួយតារាសាស្ត្រអសូរកាយមកជាមួយមហន្តរាយបងប្អូនដែលកើតឆ្នាំមមេបងប្អូនត្រូវតែពង្រឹងស្មារតីបងប្អូនមានការភ្លាំងភ្លាត់មានការចាញ់បោកគេហើយបងប្អូនបើចេះលេងល្បែងចាញ់អស់ពីខ្លួនដល់បងប្អូនដែលកើតឆ្នាំវកបងប្អូនដែលកើតឆ្នាំវកថ្ងៃស្អែកតារាសាស្ត្រចោលមកជាមួយតារាសាស្ត្រវិបត្តិបងប្អូនអាចមានបាត់លុយបាត់សម្បត្តិបាត់ទ្រព្យបងប្អូនមានបញ្ហាបាត់បង់កិត្តិយសគេឈ្មោះបងប្អូនមានជំងឺឈឺស្កាត់ហើយបងប្អូនអាចមានរឿងក្តីអញ្ចឹងបងប្អូនដែលកើតឆ្នាំវកប្រយ័ត្នណាចាអញ្ចឹងបន្តដល់បងប្អូនដែលកើតឆ្នាំរកាថ្ងៃស្អែកតារាសាស្ត្រវិបត្តិចុះមកបងប្អូនណាមានបញ្ហារឿងលុយកាក់មានជំងឺឈឺស្កាត់ច្រើនមានឧបសគ្គកើតឡើងច្រើនមានការមិនចុះសម្រុងនៅក្នុងក្រុមគ្រួសារអញ្ចឹងបងប្អូនប្រយ័ត្នតិចណាចាបងប្អូនអត់ល្អទេនៅក្នុងថ្ងៃស្អែកចាចឹងបងប្អូនប្រយ័ត្នមាត់ហើយថែសុខភាពផងបងប្អូនឈឺច្រើនអញ្ចឹងដល់បងប្អូនដែលកើតឆ្នាំចអ្នកកើតឆ្នាំចថ្ងៃស្អែកឆុងប្រចាំថ្ងៃខ្លាំងមែនទែនរាសីស្រុតដល់បាតតារាសាស្ត្រអសូរកាយមកជាមួយតារាសាស្ត្រជំងឺឈឺស្កាត់ច្រើនមានបញ្ហាមានអ្នកចាំចាក់រុកឆ្កឹះឆ្កៀលមានការចាញ់បោកមិត្តភ័ក្តិបងប្អូនឪពុកម្ដាយអ៊ំពូមីឬក៏មានការបង្ខាត់លុយកាក់ឬក៏មានបញ្ហានៅក្នុងក្រុមគ្រួសារឬក៏បងប្អូនឈឺធ្ងន់ចាថែសុខភាពណាបងប្អូនដែលកើតឆ្នាំចអញ្ចឹងបន្តដល់បងប្អូនដែលកើតឆ្នាំកុលបងមកមុខបងអាបងប្អូនដែលកើតឆ្នាំកុលតារាសាស្ត្រជំងឺមកជាមួយតារាសាស្ត្រអសូរកាយប៉ុន្តែបងប្អូនក៏ចំតារាសាស្ត្រអំណាចចឹងបងប្អូនព្យាយាមមួយទឹកអំបិលមកល្ងាចនេះហើយបងប្អូនណាបងប្អូនអាចនឹងមានលៀបដោយសារមនុស្សប្រុសបងប្អូនណាចាយកលេមកបងនិយាយចាអញ្ចឹងបងប្អូនដែលត្រូវមួយទឹកអំបិលគឺអ្នកកើតឆ្នាំម្សាញ់ឆ្នាំមមីឆ្នាំមមេឆ្នាំវកឆ្នាំរកាឆ្នាំចហើយកលក៏មុជដែរណាមុជមួយពេលទៅបងប្អូនណាមុជមួយពេលទៅណាចាអញ្ចឹងសម្រាប់បងប្អូន promotion លេរបស់អ្នកគ្រូបងប្អូនណាចាលេលេបុករបស់អ្នកគ្រូគឺជាប្រភេទព្យាបាលស្បែកមុខដែលមានបញ្ហាមុខជាំមុខមុនមុខរោលកន្ទួលរមាស់មុខអាឡែស៊ីមុខមានស្នាមអុចខ្មៅមានអាចរុយមានស្នាមបន្សល់ពីការញិចមុនឬក៏បងប្អូនមានរលាកភ្លើងរលាកខ្លាញ់ឬក៏បងប្អូនមានគ្រោះថ្នាក់ចរាចរណ៍មុតដាច់ដោយបងប្អូនលាបគឺជាស្នាមអត់មានស្នាមនៅទេណាចាបន្ទាប់មកទៀតក្មេងទៅនឹងពេញវ័យក៏ប្រើបានដែរក្មេងអត់មានបញ្ហាក៏ប្រើបានក្មេងដែលមានបញ្ហាស្បែកមុខក៏ប្រើបានមនុស្សចាស់ក៏ដូចគ្នាមានបញ្ហាស្បែកមុខក៏ប្រើបានអត់បញ្ហាក៏ប្រើបានចាហើយបងប្អូនដែលទៅនឹងពេញវ័យអាយុ12 13ឆ្នាំក៏ប្រើបានដែរអត់មានភ័យខ្លាចបង្កមហារីកស្បែកទេហើយមនុស្សស្រីក៏ប្រើបានមនុស្សប្រុសក៏ប្រើបានសម្រាប់បងប្អូនដែលស្រឡាញ់សុខភាពស្បែកមុខបងប្អូនដែលមានជោគចង់មានជោគលាភតាក់ទងនឹងចាបងប្អូនដែលមានចាតាក់ទងនឹងបងប្អូនដែលមានចាចង់បានហើយអូនធ្វើការវេលុយហើយបានមានលេខរៀងដែលអូនត្រូវឆែកតាមក្រោយណាអូនណាចាអូនឆាត់ចូល page ទៅចាអូនអាចដឹងពីព័ត៌មានការឆែករិស័យបែបណាហើយឆែករិស័យជាមួយអ្នកគ្រូបើមិនវេលុយណាត់អ្នកគ្រូអត់មានលេខរៀងទេពួកភ្ញៀវច្រើនមើលតាមលេខរៀងណាអូនចាតើចឹងចាប់ដើមសម្រាប់ការសែនឆេងម៉េងនៅក្នុងឆ្នាំ2024គឺចាប់ពីខែ4ចាយើង start សែនទៅបងប្អូនខ្លះក៏សែនតាំងពីខែ3ថ្ងៃ20ជាងទៅហើយណាចា អញ្ចឹងបងប្អូនណាដែលគាត់ចាសែននៅក្នុងត្រឡប់សែននៅក្នុងថ្ងៃ20ជាងក៏សែនទៅបើអត់ត្រឡប់សែនទេក៏ហិចទៅចាអញ្ចឹងបងប្អូនអ្នកដែលគាត់ចាចង់សែនឲ្យហេងខ្លាំងនៅក្នុងឆ្នាំនេះគឺយើងអត់អាចសែននៅក្នុងថ្ងៃទី4ប្រាំងបានទេព្រោះថ្ងៃទី4ជាថ្ងៃចឆ្នាំនេះគឺឆ្នាំរោងគឺឆុងខ្លាំងណាស់អញ្ចឹងថ្ងៃ4បែរជាស្ងាត់បងប្អូនសែនច្រើនហើយអញ្ចឹងបងប្អូននៅក្នុងថ្ងៃទី3ថ្ងៃទី3ក៏ជាថ្ងៃថោះដែរអញ្ចឹងបងប្អូនដែលមានតួរិស័យនៅក្នុងឆ្នាំរកាហាមសែននៅក្នុងថ្ងៃទី3ដែរបងប្អូនណាចាហើយបន្ទាប់មកទៀតថយទៅក្រោយមួយថ្ងៃនៅក្នុងថ្ងៃទី2នៅក្នុងថ្ងៃទី2បារាំងគឺជាថ្ងៃរោងថ្ងៃរោងក៏ថ្ងៃក៏អាចឆុងនៅក្នុងឆ្នាំនេះដែរគេហៅថាជន់ឆ្នាំបងប្អូនចាចាអញ្ចឹងបងប្អូននៅក្នុងថ្ងៃទី4ជាថ្ងៃចថយក្រោយមួយថ្ងៃថ្ងៃ3ជាថ្ងៃថោះចាអឺជាថ្ងៃរកាអធិស្ឋានចាអញ្ចឹងបងប្អូនណាចាបន្ទាប់មកថយទៅក្រោយមួយថ្ងៃទៀតជាថ្ងៃចាមមេចាអញ្ចឹងសម្រាប់បងប្អូនដែលគាត់ធ្លាប់សែនគាត់ដឹងថាគួរសែនបែបណាបែបណាគឺវិធីសែនគឺមានការដែលយើងសែនអុជធូបបែបបន់បែទៅទិសណាខ្លះដើម្បីយើងហេងខ្លាំងបងប្អូនណាចាអញ្ចឹងថ្ងៃ4ថ្ងៃចថ្ងៃ3ថ្ងៃរកាថ្ងៃ2ថ្ងៃវកថ្ងៃ1ថ្ងៃមមេចាអញ្ចឹងបងប្អូនណាដែលគាត់ធ្លាប់សែននៅក្នុងថ្ងៃដែលបងប្អូនចង់ឲ្យហេងខ្លាំងបងប្អូនដែលមានតួរិស័យឆ្នាំរោងហាហាមសែននៅក្នុងថ្ងៃចា4ចាប៉ុន្តែអ្នកដែលគាត់ឆ្នាំអីក៏ដោយថ្ងៃ4គឺភាគច្រើនគឺជាទូទៅគេអត់សូវសែនទេនៅក្នុងឆ្នាំនេះណាដោយសារជាថ្ងៃឆុងប្រចាំឆ្នាំហើយបន្ទាប់មកទៀតថ្ងៃរកាថ្ងៃទី3បារាំងចាបងប្អូនដែលកើតឆ្នាំចាថោះកុំសែននៅក្នុងថ្ងៃហ្នឹងណាចាប៉ុន្តែបងប្អូនដែលកើតឆ្នាំរោងអាចសែនបាននៅក្នុងថ្ងៃហ្នឹងណាចាអញ្ចឹងថ្ងៃទី2ជាថ្ងៃវកថ្ងៃវកបងប្អូនដែលមានឆ្នាំចាជូតអាចសែនថ្ងៃទី2បានចាថ្ងៃទី1អ្នកដែលបងប្អូនដែលមានឆ្នាំចាថោះចាឬក៏កលឬក៏មមែអាចសែនថ្ងៃទី1បានបងប្អូនណាចាហើយការសែនបងប្អូនការអុជធូបបែបន់យើងបែទៅទិសណាដើម្បីហេងចាំអ្នកគ្រូប្រាប់ណាចាព្រោះតើតោនឹងការអុជធូបបែបន់ក្នុងមួយថ្ងៃមួយថ្ងៃបងប្អូនរកបិចរកសភៅកត់គ្រប់គ្នាទៅណាចាដើម្បីឲ្យដល់ថ្ងៃទៅសែនយើងមើលក្រដាសនឹងតិចសិនទៅចាំយើងអុជធូបហើយកុំប្រញាប់ប្រញាល់ធ្វើអីដោយមិនយកចិត្តទុកដាក់ហើយថតបើខ្លាចភ្លេចអត់ដែលកត់បើខ្លាចភ្លេចទេថតចូលទូរស័ព្ទដៃព្រោះទូរស័ព្ទដៃជាចំណែកនៃជីវិតយើងណាស្អិតជាប់យើងលើសប្តីប្រពន្ធក្រែងលោបងប្អូនកត់ឲ្យភ្លេចសភៅនៅផ្ទះណាហើយបើបងប្អូនទិញក្រដាសសែនពីខាងអ្នកគ្រូគឺមានមួយសេតក្រដាសសែនមួយឈុតតម្លៃប៉ុណ្ណឹងគឺមួយសេតតែម្ដងហើយបងប្អូនចង់យកទៅលក់វិញបងប្អូនអាច chat ចូល page បានណាចាអញ្ចឹងតាក់ទងនឹងបងប្អូននៅពេលដែលបងប្អូនទិញក្រដាសសែនពីអ្នកគ្រូមានមួយសេតមានទាំងទៀនមានទាំងក្រដាសប្រក់ភ្នោមានទាំងក្រដាសព្រាចនៅលើភ្នោមានទាំងមាសពេជ្រដែលព្រាចលើភ្នោមានទាំងក្រដាសសែនក៏អាវសម្លៀកបំពាក់ចាមានមួយសពសពគ្រប់តែម្ដងបងប្អូនចាមានបងប្អូនដែលមិនបាច់ទិញអីថែមបងប្អូនចង់ទិញទិញឡានឲ្យនឹងផ្ទះថែមទៅជាការស្រេចអញ្ចឹងបងប្អូនណាខ្លះដែលមិនទាន់មានផ្ទះរស់នៅដោយខ្លួនឯងក៏ដូចជាបងប្អូនមានផ្ទះនៅមិនជាប់លាប់មិនសូវមានសេចក្តីសុខទិញផ្ទះដាក់សែនបងប្អូនដែលមានឡានជិះតែឡានហ្នឹងបងប្អូនទិញមកមិនសូវជាបានជាប់លាប់ក៏ដូចជាបងប្អូនមិនអាចមានលទ្ធភាពទិញឡានជិះសែនដាក់ឡានហើយបងប្អូនដែលមានតែបងប្អូនយើងសែនយើងទៅជាមួយពួកគាត់ឬក៏យើងទៅជុំគ្នាបងប្អូនសាច់ញាតិយើងបើយើងចង់សែនយកហេងយើងទៅត្រូវចូលលុយជ្រូកខ្វៃជាមួយនឹងបងប្អូនសាច់ញាតិយើងទាំងអស់គ្នាទៅតើបងប្អូនអត់ចូលលុយទេស្មាននឹងបងប្អូនអត់បានធ្វើដែរអ្នកណាអ្នកទិញជ្រូកគឺបានលៀបទៅអ្នកនោះហើយអ្នកណាអត់គឺអត់ហើយបងប្អូនខ្លះ4 10ដុល្លារ20ដុល្លារគាត់គិតថាច្រើនមិនហ៊ានចំណាយលុយក្នុងការចូលជ្រូកខ្វៃទេបងប្អូនសំណាងណាគេឲ្យយើងចូលណាបើគេមិនឲ្យយើងចូលអានោះជារឿងធំវិញអ្នកដែលកំណាញ់មិនឲ្យគេចូលគឺគាត់ចង់មានម្នាក់ឯងហើយយល់ទេបងប្អូនឡើយហ្នឹងណាប៉ុន្តែបងប្អូនដែលគាត់យល់ខុសលុយដើរចាយវាយសបាយហឺហាចំណាយច្រើនអត់ស្ដាយតែទៅចូលលុយជ្រូកខ្វៃបន្តិចតួចស្ដាយបងប្អូនគិតចឹងខុសហ៎អ្នកណាគាត់សែនធម្មតាសែនឆេងម៉េងធំជាងគេគឺជ្រូកចាចឹងយើងបើសិនជាយើងចូលចាបងប្អូនខ្លះគាត់អត់ចូលគាត់ទិញនេះទិញនោះទៅតែយើងនៅតែអត់មានលទ្ធភាពក្នុងការចំណាយលុយជ្រូកខ្វៃដដែលអញ្ចឹងយើងចូលបន្តិចតួចក៏ជាប៉ុនរបស់យើងហើយយើងបានតាក់ទងនឹងគេហៅថាបានលៀបធំហើយការសែនជ្រូកខ្វៃបើបងប្អូនអត់មានលទ្ធភាពដាក់ជ្រូកទាំងមូលទិញជ្រូកដែលគេកាត់ក្លឹងគីឡូក៏បានដែរមិនបាច់ទាំងមូលក៏បានដែរ។ ចាអាស្រ័យលើលទ្ធភាពរបស់យើងទៅប៉ុន្តែបើយើងទៅជាមួយបងប្អូនយើងយើងចូលលុយជាមួយគាត់ទៅបងប្អូនបើទៅអត់ចូលត្រែបាច់ទៅទេណាការសែនណាអ្នកគ្រូផ្ដាំកន្លែងហ្នឹងដោយសារអីខុសព្រោះតាក់តងនឹងការសែនឆេងម៉េងធំណាស់គឺជ្រូកខ្វៃបងប្អូនណាធំចាធំមែនទែនណាចាអញ្ចឹងបងប្អូនដែលគាត់សែនមានបងប្អូនណាគេហៅថាអូនតោះទៅសែនឆេងម៉េងបើយើងចិត្តថាចង់បានទ្រព្យបានសម្បត្តិចង់បានបុណ្យវាសនាទៅទៅហើយបើយើងអត់ចង់ទៅគាត់អីដែរចាតែយើងចូលក៏យើងមើលលទ្ធភាពរបស់យើងដែរមិនមែនទៅដល់ហួសលទ្ធភាពហើយបងប្អូនទៅសែនឆេងម៉េងបងប្អូនណាពេលដែលយើងទៅបើសិនជាយើងទៅស្រុកកំណើតទៅក៏រូតរះត្រឡប់មកផ្ទះវិញអត់មានទៅដល់យប់បានមកដល់ផ្ទះបងប្អូននាំអមនុស្សមកផ្ទះហើយប្រយ័ត្នណាចំណុចនេះណាចាចាប្រយ័ត្នណាបងប្អូនដោយសារយើងទៅកន្លែងដែលមានអមនុស្សមានវិញ្ញាណណាបងប្អូនមានវិញ្ញាណណាចាអ្នកគ្រូភ្ញាក់តាំងពីម៉ោង3ដល់ពេលអញ្ចឹងទៅភ្នែកលកម្មបើកលេងចង់រួចចាអញ្ចឹងបងប្អូនណាដែលគាត់ធ្លាប់មើល live របស់អ្នកគ្រូបងប្អូនចង់មើល live ចាស់ចាស់ចង់ដឹងពីអ្វីថ្មីថ្មីបងប្អូនអាចចូលមើល live ចាស់ហើយបងប្អូន follow page រាល់ពេលអ្នកគ្រូ live បងប្អូនបានមើលរហូតណាចាបានមើលរហូតចាចឹងបងប្អូនយល់ហើយក្នុងការចូលប៉ុនជ្រឿងជ្រូកខ្វៃជាមួយនឹងបងប្អូនសាច់ញាតិរបស់យើងណាចាហើយបងប្អូនតាមលទ្ធភាពណាកុំឃើញគេធ្វើធំធំតាមគេមិនបាច់ទេយើងមានលទ្ធភាពប៉ុណ្ណាយើងទិញប៉ុណ្ណឹងទៅហើយការសែនឆេងម៉េងបងប្អូនកុំចោលនំប៉័ងនំប៉ាវនំពងទាសំខាន់ជាងគេគឺនំប៉័ងណាបងប្អូនណានំប៉័ងសំខាន់ណាស់នំប៉័ងសាបយើងធម្មតាហ្នឹងក៏បានដែរហើយមន់ដែលយើងសែនឆេងម៉េងបងប្អូនត្រូវដាក់គូតមន់បែរទៅរកកំប៉ុងជើងធូបណាបែរគូតមន់ទៅរកកំប៉ុងជើងធូបចាបងប្អូនចាកត់ណាបងប្អូនកត់ចាយកទុកដល់ថ្ងៃសែនយើងទៅសែនហើយបងប្អូនការសែនឆេងម៉េងនៅក្នុងឆ្នាំនេះអ្នកគ្រូ free กระดาษសែនដើម្បីឲ្យបងប្អូនផ្ទុះលុយធំនៅក្នុងកញ្ចប់ដែលបងប្អូនទិញกระดาษសែនពីខាងអ្នកគ្រូដែលអត់គិតលុយទេហើយកระดาษសែនផ្ទុះលុយហ្នឹងមួយឈុត9ដុល្លារណាបងប្អូនតែអ្នកគ្រូ free ជូនតែម្ដងបងប្អូនណាដែលគាត់កំងណាចាបងប្អូនអាចកំងបានកំងហើយទៅបងប្អូនព្រោះกระดาษសែនមកដល់ហើយណាចាហើយមួយសេតគឺមានច្រើនណាមានច្រើនមែនទែនចាបងប្អូនយកទៅដាក់បោហូហៀតែម្ដងណាចាដល់អត់មានខ្វះចន្លោះកន្លែងណាពួកអ្នកគ្រូរៀបចំឲ្យបងប្អូនមួយសេតតែម្ដងណាអត់មានខ្វះចន្លោះកន្លែងណាទេបងប្អូនអត់បាច់ភ័យព្រួយខ្លាចថាសែនទៅមិនគ្រប់មិនអីឬក៏មិនបោអត់ទេអត់ភ័យព្រួយកន្លែងហ្នឹងឯងបាច់ភ័យព្រួយទេគឺបងប្អូនជាពីខាងអ្នកគ្រូគឺមានមួយសេតទៅតែម្ដងណាមួយសេតចាពាក្យថាមួយសេតគឺបងប្អូនអត់មានខ្វះអីទេបានន័យឲ្យយើងធ្វើទៅគ្រប់កិច្ចបានទាំងអស់ដោយសារអ្នកគ្រូជាគ្រូអ្នកគ្រូចេះពីការរៀបចំការដាក់សែនបែបម៉េចត្រូវមានអីខ្លះនៅក្នុងថ្ងៃសែនឆេងម៉េងតាក់ទងនឹងกระดาษសែនរបស់យើងណាហើយអញ្ចឹងការអុចกระดาษសែនឆេងម៉េងបងប្អូនត្រូវឲ្យមេគ្រួសារប្រុសជាអ្នកអុចហើយអត់ឲ្យកូនក្មេងទៅអុចរញ៉េរញ៉ៃទេបងប្អូនណាប្រយ័ត្នតិចណាចំណុចនេះណាបងប្អូនដែលគាត់អុចกระดาษសែនហើយឲ្យកូនចៅកូនក្មួយអុចសែនរញ៉េរញ៉ៃបងប្អូនកុំណាចាកុំគឺអ្នកណាអ្នកអុចគឺអង្គុយអុចទៅតែហើយបើគាត់ក្តៅបងប្អូនយកអីទៅឲ្យគាត់បាំងមុខហើយកុំឲ្យគាត់និយាយថាក្តៅឲ្យគាត់ស្រែកថាត្រជាក់ណាស់យករកអីឲ្យខ្ញុំបាំងមុខបន្តិចមកណាបងប្អូនចាចុះបងប្អូនខ្លះគាត់អត់ដឹងឯក្តៅគាត់ស្រែកក្តៅអញ្ចឹងណាចាហើយការសែនឆេងម៉េងបងប្អូនត្រូវសកួរមួកសកួរឆាត់ឲ្យបានច្រើនប្រយ័ត្នជាប់មុខខូចមុខអស់ចឹងថ្ងៃសែនឆេងម៉េងបងប្អូនលាបលេការពារកម្ដៅថ្ងៃឲ្យក្រាស់ណាមុននឹងចេញទៅលាបចាក់ការពារកម្ដៅថ្ងៃឲ្យក្រាស់ឲ្យបងប្អូនបើអាចពាក់ម៉ាស់បានក៏ពាក់ម៉ាស់ទៅព្រោះខូចស្បែកមុខណាចាអញ្ចឹងបងប្អូនណាចង់ថែទាំស្បែកមុខពេលរដូវក្តៅបងប្អូនថែទាំជាមួយផលិតផលរបស់អ្នកគ្រូបងប្អូននឹងបានអ្វីល្អប្រសើរហើយបងប្អូនអាចយកទៅសែនបានណាសែនហើយយើងយកមកប្រើប្រាស់បានណាបងប្អូនយើងសែនជូនជាដូនជាតាកុងម៉ារបស់យើងទៅដើម្បីឲ្យគាត់បានស្រស់ស្អាតដូចយើងដែរហើយយើងអាចយកមកប្រើវិញបានចាបងប្អូនណាការដាក់លេចាអានេះគេហៅថាយើងធ្វើប៉ុននឹងលេធ្វើប៉ុននឹងលេយើងធ្វើបែបដាក់សែនបងប្អូនជារៀងផ្ទះចឹងបងប្អូនត្រូវដាក់សែនដាក់ទៅអត់អីទេដាក់សែនបងប្អូនលើកមកប្រើវិញមកចាធ្វើឲ្យស្បែកមុខយើងស្អាតណាចាធ្វើស្បែកមុខយើងស្អាតចាអញ្ចឹងបងប្អូននៅពេលដែលបងប្អូនចង់សែនឆេងម៉េងឲ្យផ្ទុះលៀបធំបងប្អូនណាទី1ចាគឺបងប្អូនត្រូវបែរបន់ទៅឲ្យចំទិសហេងអញ្ចឹងបងប្អូនចាត់ចាសែនអ្នកគ្រូប្រាប់ថ្ងៃដែលបងប្អូនទៅសែនបងប្អូនសែននៅក្នុងថ្ងៃណាខ្លះនៅម៉ោងណាខ្លះទៅល្អអញ្ចឹងបងប្អូនសែននៅក្នុងថ្ងៃទី28 29 30 31បងប្អូនសែនចាប់ពីម៉ោង7ដល់ម៉ោង9ហើយបងប្អូនសែនចាប់ពីថ្ងៃទី1ទៅរហូតដល់ថ្ងៃទី3បងប្អូនសែនពីម៉ោង9ដល់ម៉ោង10បងប្អូនណាចាអញ្ចឹងម៉ោងសែនណាបងប្អូនត្រូវកត់ទុកណាត្រូវកត់ទុកបងប្អូនកត់ទុកណាហើយអ្នកគ្រូបន្តោងកែឆុងអ្នកគ្រូដាក់តាមខ្លួនហើយបងប្អូនទៅបងប្អូនណាឆុងត្រូវមានបន្តោងកែឆុងតាមខ្លួនហើយខ្សែដៃលើករិស័យត្រូវតែពាក់ពេលទៅភ្នោចាឬក៏បងប្អូនទៅចែកដីចាបងប្អូនខ្លះគាត់អត់មានភ្នោទេគាត់មានចែកដីចាគាត់មានចែកដីណាចាអញ្ចឹងតកតងនឹងចែកដីក៏បងប្អូនសែនចាបងប្អូនសែនយើងមើលទៅចាការសែនរបស់យើងគឺមានការ share គ្នាចាទៅភ្នោក៏ដឹងក៏ចឹងដែរបងប្អូនមានការ share គ្នាទៅហើយការសែនគឺយើងជ្រូកខ្វៃយើងដាក់មុខចូលក្នុងតែបើមាន់យើងដាក់គូតមាន់ចូលក្នុងវិញយល់ទេបងប្អូនចូលទៅរកកំប៉ុងជើងធូបយើងណាចាចឹងការសែនឆេងម៉េងបងប្អូនចាបងប្អូនត្រូវមានផ្លែក្រូចចំនួន9ផ្លែដាក់ប្រហែលចានដាក់ទៅសេចចិត្តមួយចានឲ្យមាន9ផ្លែក្រូចពណ៌លឿងបងប្អូនណាក្រូចពណ៌លឿងចាបងប្អូនរៀបទៅខាងក្រៅបងប្អូនដាក់5ខាងលើដាក់3ខាងលើមួយទៀតមួយបិទស្គុតឲ្យស្អាតមកមើលទៅកំពង់ឡើងស្អាតណាអ្នកគ្រូសែនម្ដងអ្នកគ្រូបិទឡើងកំពង់ស្អាតណាបងប្អូនចាស្អាតណាចាចឹងបងប្អូនចង់សែនឲ្យផ្ទុះលៀបផ្ទុះលុយខ្លាំងគឺអ្នកគ្រូបានថែមក្រដាសសែនផ្ទុះលៀបផ្ទុះលុយនៅក្នុងឈុតសែនឆេងម៉េងនៅក្នុងឆ្នាំនេះជូនបងប្អូនចឹងបងប្អូនណាដែលជាវក្រដាសសែនពីខាងអ្នកគ្រូអ្នកគ្រូ free ក្រដាសសែនដុតផ្ទុះលុយជូនអត់គិតលុយទេបងប្អូនណាគិតតែលុយថ្លៃក្រដាសសែនសម្រាប់ឆេងម៉េងទេហើយសែនឆេងម៉េងគឺមានមួយសេតបងប្អូនជាវទៅហើយគឺបានមួយសេតមិនចាំបាច់បងប្អូនទៅទិញអីផ្សេងទៀតទេគ្រាន់តែថាអ្នកគ្រូអត់មានលក់ឡានហើយនឹងផ្ទះទេអត់មានទេបងប្អូនចាដោយសារនៅក្នុងឆ្នាំនេះផ្ទះអ្នកគ្រូវាចង្អៀតជាមួយឆ្នាំក្រោយបើសិនជាអាចលក់ឡាននឹងផ្ទះបានអ្នកគ្រូលក់ដោយសារលក់ឡាននឹងផ្ទះអ្នកគ្រូមានវិធីឲ្យបងប្អូនទៅធ្វើបែបម៉េចដើម្បីឲ្យឡានในផ្ទះហ្នឹងយើងពេលដែលបូជាទៅបានជាដូនជាតាកងម៉ាយើងទទួលបានពិតប្រាកដណាបងប្អូនចាចាអញ្ចឹងការសែនឆេងម៉េងនៅក្នុងចាការសែនឆេងម៉េងនៅក្នុងថ្ងៃទី8បងប្អូនណានៅក្នុងថ្ងៃទី8អ28សូមអធិស្ឋានការសែនឆេងម៉េងក្នុងថ្ងៃទី28បងប្អូនអាចឲ្យធូបបែរមុខទៅលិចបានណាថ្ងៃទី28អុជធូបបែរមុខទៅលិចថ្ងៃទី29អុជធូបបែរមុខទៅទិសខាងត្បូងខាងលិចអធិស្ឋានថ្ងៃទី28ក៏បែរទៅលិចថ្ងៃ29ក៏បែរទៅលិចអូយភ្នែកអ្នកគ្រូមើលអសមិនចង់ឃើញបងប្អូនដោយសារព្រឹកមិញងើបតាំងពីម៉ោង3ឆៃរិស័យបងស្រីសវុធីកៅខុលហើយមានគេងលក់ណាបងសម្លាញ់ចេះតែរៀនទៅអាវភ្នែកបណ្ដោយចឹងបងប្អូនថ្ងៃសែនថ្ងៃទី28ចាបងប្អូនអុជធូបបងប្អូនបែរមុខទៅលិចណាបងប្អូនចាថ្ងៃទី28តែបងប្អូនហាមអុជផាវអុជអីនៅទិសខាងលិចណាបងប្អូនអត់ឲ្យក្ដួងក្តាំងអត់ឲ្យមានសម្លេងក្ដួងក្តាំងអីទេណាប៉ុន្តែបងប្អូនដែលមានតួរិស័យនៅក្នុងឆ្នាំចារកាចាគាត់អត់អាចបែរតលិចបានទេណាបងប្អូនដោយសារបែរតលិចគឺឆុងសម្រាប់រិស័យគាត់ប្រចាំខែគឺឆុងហើយតាក់ទងនឹងតារាសាស្ត្រអត់ល្អទៀតអ្នកដែលគាត់ឆ្នាំរកាណាហាមអុជធូបបែរតលិចណាបងប្អូនអញ្ចឹងបងប្អូននៅក្នុងចាថ្ងៃទី28បងប្អូនដែលចង់អុជធូបបែរទៅទិសខាងលិចគឺហាមអ្នកកើតឆ្នាំរកាអត់ឲ្យអុជទេណាអត់ឲ្យអុជបែរទៅលិចទេតែបងប្អូនហាមអុជផាវអុជអីបែរទៅលិចណាហើយអ្នកគ្រូហៀទៅភ្នែកខ្លាំងបងប្អូន ផ្សារភ្នែកខ្លាំងម្ល៉េះ Vivo បងប្អូនចឹងនៅក្នុងខែ3ថ្ងៃទី28ទិសលេខ1ដែលសែនល្អបំផុតគឺទិសបែរមុខទៅទិសខាងត្បូងខាងជើងអធិស្ឋានបែរមុខទៅទិសខាងជើងចឹងបងប្អូនណាដែលមានចុងជើងបែរទៅត្បូងឬក៏ចុងជើងបែរទៅជើងគឺល្អបងប្អូនបើក្បាលតដេកបែរទៅត្បូងបងប្អូនរៀងពិបាកបន្តិចណាចាអញ្ចឹងបងប្អូនពេលដែលក្បាលតដេកបែរទៅត្បូងម៉ងដូនតាយើងអុជធូបបែរមុខទៅត្បូងដែរហើយអញ្ចឹងបងប្អូនពេលដែលអុជធូបគឺបែរទៅជើងមួយផ្លេតទៅចាំយើងងាកមកខាងត្បូងអុជធូបយកតែម្ដងណាបងប្អូនណាចឹងថ្ងៃទី28បងប្អូនអាចអុជធូបបានចាប់ពីទិសខាងជើងបែរមុខទៅជើងបែរមុខទៅជើងជាងកើតនិងបែរទៅកើតនៅក្នុងខែ8ណាបងប្អូនចាថ្ងៃទី28ខែ3ណាបងប្អូនចាអញ្ចឹងបងប្អូនអាច start 3ទិសនេះល្អខ្លាំងបំផុតណាហើយនៅទិសមួយទិសទៀតដែរគឺត្បូងជាងលិចណាត្បូងជាងលិចណាចាអញ្ចឹងបងប្អូនដែលមានផ្លាកព្រលឹងនៅចុងជើងទិសខាងជើងបងប្អូនក្បាលតនិចទៅទិសខាងចាត្បូងហើយអញ្ចឹងបងប្អូនប្រយ័ត្នណាចានៅក្នុងថ្ងៃនោះគឺអត់ល្អទេហើយបងប្អូនណាដែលគាត់ដកដើមឈើគោះអង្គើស្វានដំអីក៏ប្រយ័ត្នដែរណាចាចឹងនៅក្នុងថ្ងៃទី28បងប្អូនអុជធូប start អង្គុយបែរមុខទៅទិសខាងជើងជើងជាងកើតនិងទិសខាងកើតបន្ទាប់មកទៀតតកតងនៅក្នុងថ្ងៃទី29បងប្អូនអុជធូបបែរមុខទៅទិសខាងជើងនិងទិសខាងលិចបងប្អូនណាបានពីរទិសណាអូផ្សារភ្នែកខ្លាំងម៉េះទិសខាងជើងនិងជើងជាងលិចបងប្អូននៅក្នុងថ្ងៃទី29ណាបងប្អូនកត់ផងចាហើយនៅក្នុងថ្ងៃទី30នៅក្នុងថ្ងៃទី30បងប្អូនអាចអុជទៅជើងអុជទៅត្បូងបានបងប្អូនណាអាចអុជទៅជើងក៏បានទៅត្បូងក៏បានចឹងនៅក្នុងថ្ងៃទី31នៅក្នុងថ្ងៃទី31បងប្អូនអាចអុជទៅលិចក៏បានអុជទៅកើតក៏បានមុខដែលយើងអង្គុយអុជធូបណាបងប្អូនបិចអុជទៅលិចក៏បានអុជទៅកើតក៏បានហើយអុជទៅត្បូងក៏បានដែរប៉ុន្តែបងប្អូនហាមចាក់បាសគ្រុងក្តាំងអីប្រយ័ត្នណាបងប្អូនដោយសារទិសខាងត្បូងគឺទិសឆុងប្រចាំឆ្នាំចាទិសឆុងប្រចាំឆ្នាំណាហើយបើបងប្អូនសែននៅក្នុងខែ4ទិសខាងត្បូងគឺមានបញ្ហាហើយបងមកធូរសលេងទីមើលបងទូរស័ព្ទចង្ងាយណាណីនៅថ្លង់ដល់បងចឹងបងប្អូនដែលសែននៅក្នុងថ្ងៃទី1បងប្អូនដែលសែននៅក្នុងថ្ងៃទី1បងប្អូនអុជធូបបាននៅទិសខាងត្បូងឈៀងខាងកើតណាបងប្អូនណាខាងត្បូងឈៀងខាងកើតនៅក្នុងថ្ងៃទី1បារាំងណាអ្នកគ្រូផ្សារភ្នែកបងប្អូនដល់ថ្ងៃទី2បារាំងថ្ងៃទី2បារាំងបងប្អូនអុជធូបបែរមុខទៅទិសខាងកើតតែម្ដងណាដល់ថ្ងៃទី3បារាំងថ្ងៃទី3បារាំងបងប្អូនអុជធូបបែរមុខទៅទិសខាងត្បូងក៏បានដែរណាដល់ថ្ងៃទី4បងប្អូននឹងសែនអត់ទេណាតែអ្នកគ្រូប្រាប់ទិសទៅណាដល់ថ្ងៃទី4បងប្អូនអុជធូបបែរទៅទិសខាងកើតណាបងប្អូនថ្ងៃទី4ណាចាអញ្ចឹងបងប្អូនតាក់ទងនឹងថ្ងៃដែលអុជធូបសែនបងប្អូនណាថ្ងៃដែលអុជធូបសែនបងប្អូនចាមើលតាក់ទងនឹងការដែលបងប្អូនរៀបចំអុជធូបសែនបងប្អូនមើលតាមនឹងទៅណានៅពេលដែលបងប្អូនអុជធូបសែននៅចំទិសហេងគឺធ្វើឲ្យបងប្អូនហេងខ្លាំងតែបងប្អូនអុជចំទិសស៊ុយថាដូនតាអត់ជួយលើហើយចំទិសហេងគឺបងប្អូនគឺឲ្យបងប្អូនហេងខ្លាំងណាអញ្ចឹងថ្ងៃស្អែកនេះថ្ងៃទី17ថ្ងៃស្អែកថ្ងៃទី17គឺជាថ្ងៃរោងអ្នកគ្រូអត់បានឡាយ2ថ្ងៃបងប្អូនអើយភ្ញៀវ តម្រាំចាប់ភ្ញៀវទៅហួសម៉ោងតែអញ្ចឹងបងប្អូនដែលគាត់សែនឆេងម៉េងនៅក្នុងឆ្នាំ2024នេះមានបងប្អូនដែលគាត់ចាខ្លះដែលគាត់គិតថាអត់ចង់សែនទេដោយសារគាត់ខ្វះខាតអញ្ចឹងបងប្អូនអត់ចង់សែនយើងសែននៅផ្ទះបន្តិចបន្តួចទៅក៏បានដែរសែនតែផ្លែឈើក៏បានដែរអត់អីទេណាកែងលោបងប្អូនសុំទោសអ្នកគ្រូចុះបើយើងសែនថ្ងៃទី24មិនដែរបានបងប្អូនចាប់ពីថ្ងៃ20ទៅគេ start សែនបងប្អូនថ្ងៃ20តាំងអាចបែរមុខទៅទិសណាវិញអ្នកគ្រូឆ្នាំរកាបងប្អូនថ្ងៃដែលអ្នកគ្រូហាមឆ្នាំរកាបងប្អូនតាថ្ងៃដែលបងប្អូនអត់សែនថ្ងៃនោះទេថ្ងៃដែលអ្នកគ្រូហាមអត់ឲ្យសែនអញ្ចឹងនៅពេលដែលបងប្អូនសែនចំថ្ងៃណាបងប្អូនកត់ទិសដែលត្រូវសែនបែរទៅខាងណាគឺខាងនោះទៅអត់អីទេណាចាមិនចាំបាច់ជូតឆ្លូវខាថោះរោងសាញ់មីមែវលកាបែរទៅខាងណាទេពួកបែរទៅរកទិសលុយគឺហេងទាំងអស់គ្នាឆ្នាំអីក៏ហេងដែរបងប្អូនណាហើយបងប្អូនចង់សែនពីថ្ងៃ24ក៏សែនទៅអីទេណាថ្ងៃទី24ខែ3ចាថ្ងៃ24ខែ3ជាថ្ងៃ